ជីវិតនេះហាក់បីដូចជាដំណើរផ្សងព្រេងគ្រប់គ្នានឹងជួបឧបសគ្គផ្សេងដូចជាយើងកំពុងតែឈរទល់មុខភ្នំមួយយ៉ាងធំហើយសែនខ្ពស់វាមើលទៅគួរឲ្យខ្លាចពិបាកនឹងឡើងដល់កំពូលធ្វើឲ្យយើងមានភាពភ័យខ្លាចមនុស្សមិនអាចគេចផុតពីបញ្ហាហើយមនុស្សគ្រប់គ្នាចង់បានជ័យជំនះពីបញ្ហាហ្នឹងប៉ុន្តែត្រូវដឹងថាអ្នកមិននៅតែឯងទេព្រោះមនុស្សនៅជុំវិញអ្នកចង់ជួយអ្នកជាពិសេសព្រះយេស៊ូវនៅខាងអ្នកហើយចាំជួយអ្នកជានិច្ចទ្រង់គឺជាជ័យជំនះនៃយើងក្នុងគម្ពីរបានចែងថាសូមអរព្រះគុណព្រះជាម្ចាស់ដែលប្រទានឲ្យយើងមានជ័យជំនះរួមជាមួយព្រះគ្រីស្ទជានិច្ចដូច្នេះសូមដើរដោយជ័យជំនះHey, that's right, Victor. Love it. Hey, welcome ICF Church. ស្វាគមន៍ក្រុមជំនុំ ICF ទាំងអស់គ្នា Good to see you guys. ពិតជារំភើបខ្លាំងមែនទែនដែលបានឃើញមុខបងប្អូនទាំងអស់គ្នា Who is here from the first time? បង Who's ប្អូន here? ប្រហែលអ្នកមកទីនេះជាលើកទី Anyone? Not true, Roddy. Who else? Anyone else? If you're here online for the first time, click hello. 1អ្នកណាដែល online សូម click hello Hey, I want to thank you so much for being here tonight. បាទខ្ញុំពិតជាអរគុណបងប្អូនទាំងអស់គ្នាដែលបានមកចូលរួមនៅយប់នេះ God is doing amazing things right now. ព្រះកំពុងតែធ្វើការអស្ចារ្យឥឡូវនេះ And I'm so privileged to be around amazing people. ហើយខ្ញុំពិតជាមានឯកសិទ្ធិខ្លាំងមែនទែនដែលខ្ញុំបាននៅក្បែរមនុស្សដែលមានមនុស្សដែលអស្ចារ្យដូចបងប្អូនទាំងអស់គ្នា That are choosing to have faith in Jesus. ដែលជ្រើសរើសមានសេចក្តីជំនឿនៅលើព្រះយេស៊ូវ That worship in their battles. ដែលយើងថ្វាយបង្គំព្រះអង្គនៅក្នុងទីចម្បាំងរបស់យើង That they remember God's promises in all the pain. យើងចងចាំនៅសេចក្តីសន្យារបស់ព្រះនៅគ្រប់ទាំងការឈឺចាប់របស់យើង The people that are not scared to ask God for big miracles. ជាមនុស្សដែលអត់មានការភ័យខ្លាចក្នុងការសុំឲ្យព្រះធ្វើការអស្ចារ្យធំ Those people are fun to be around. ហើយមនុស្សយ៉ាងដូចនោះឯងគឺជាអ្នកដែលយើងចង់នៅក្បែរពួកគេ And I want to thank you so much for being a part of this series. ហើយខ្ញុំពិតជាអរគុណបងប្អូនខ្លាំងមែនទែនដែលបានចូលរួមនៅក្នុងស៊េរីរបស់យើងនេះ And tonight we're going to talk about the final subject of this topic. យប់នេះយើងនិយាយអំពីប្រធានបទចុងក្រោយរបស់យើងនៅក្នុងស៊េរីនេះ And it's about our actions and what we do. គឺនិយាយអំពីសកម្មភាពនិងអ្វីដែលយើងត្រូវធ្វើ And to show you the actions, I actually would like to welcome up two guests to come up right now. ដើម្បីបង្ហាញសកម្មភាពនេះខ្ញុំចង់ស្វាគមន៍ភ្ញៀវរបស់យើងពីរនាក់ថ្ងៃនេះ Where's my two guests at? Oh, there they are. Some fun. So, you know, the way I'm going to give each of them one word. One is going to get a word. ខ្ញុំនឹងឲ្យពួកគាត់ទាំងពីរនាក់ម្នាក់បានពាក្យមួយ And they're going to show you the actions by walking back and forth of that ពួក word. គាត់នឹងបង្ហាញសកម្មភាពតាមរយៈការដើរទៅហើយនឹងដើរមក And you as the audience, you have to guess which one got victory and which one got defeat. ហើយបងប្អូនទាំងអស់គ្នាទាយតើអ្នកណាដើរដោយជ័យជំនះអ្នកណាដើរដោយបរាជ័យ So this is our brand new ICF catwalk នេះ right គឺ here. ជាកន្លែង stage ឆាកដើរបង្ហាញ So ម៉ូដ I'm រ going ប to ស់ give you this ICF one and this one, okay? All right, and we're going to have them walk, and they're going to walk up and back, and you have to guess which one is which when ចឹ they're ងគាត់ done. នឹងដើរទៅហើយនឹងមកហើយបងប្អូនទាំងអស់គ្នាទាយតើមួយណាដើរដោយជ័យជំនះ Are you guys ready? Are you guys ready? បងប្អូនត្រៀមហើយនៅ Are you guys ready? ខាងក្រោយត្រៀមហើយនៅ Here we go. And 1, 2, 3, walk. Okay, not quite. We'll try again. 1, 2, 3, walk. There we go. Yes. But the music. Come on. Okay. All right. There we go. All right, let's try one more time with the music, okay? You guys ready? Okay. You guys got the music? Okay, here we go. Ready? One more time. You got it? ដើរទៀតជាមួយនឹងភ្លេង Ready? And walk. Music. Oh, yes. Oh, very nice. Perfect. Okay. Oh, my goodness. Yes, so true. Oh, okay. You hold this now? Okay, good. Number 2. You លើ ready? សុំទាយមួយទៀត Okay, and walk. Keep the music. Oh, yes. Oh, very nice. Oh, yes. Oh, wow. Amazing. អស្ចារ្យមែនទែន Okay, and stop the music. All right,
Which one was victory and which one was defeat? តើមួយណាដើរដោយជ័យជំនះមួយណាដើរដោយបរាជ័យ What was this, victory or defeat? បរាជ័យឬជ័យជំនះ Defeat, okay. Which one was this? ចុះខាងនេះ Okay, let's see if you're right. 1, 2, 3, show them your sign. Oh, you are so smart. បងប្អូនទាំងនេះឆ្លាតមែនទែន And you guys both get a prize for playing this game. Good job. Give them a hand of applause. សូមតែដៃសម្រាប់ពួកគាត់ទាំងអស់គ្នាអ្នកបរាជ័យក៏បានកាដូដែរ When we have victory, នៅពេលដែលយើងមានជ័យជំនះ our actions show it. សកម្មភាពរបស់យើងចេញមកគឺលយទៅហ្មង When we have victory in our hearts, នៅពេលយើងមានជ័យជំនះនៅក្នុងដួងចិត្តរបស់យើង we're not just like, oh, I'm victorious. យើងអត់ដើរ I'm in victory មាន right ជ័យ now. ជំនះអូខ្ញុំឥឡូវមានជ័យជំនះខ្លាំងមែនទែន Our actions are different. សកម្មភាពរបស់យើងខុសគ្នា When a city is destroyed, បើសិនជាទីក្រុងមួយត្រូវបានបំផ្លិចបំផ្លាញ this is not victory. នេះមិនមែនជាជ័យជំនះទេ There's a battle that happened, នោះគឺជាមានសង្គ្រាមការបន្ទាប់ពីមានសង្គ្រាម but it's not victory yet ហើយនេះអត់ទាន់មានជ័យជំនះនៅឡើយទេ because it's time to rebuild. ពីព្រោះវាដល់ពេលវេលាដែលត្រូវសាងសង់ឡើងវិញ When we rebuild, នៅពេលយើងសាងសង់ឡើងវិញ there's victory. នោះគឺជាជ័យជំនះ When there's the action to rebuild the buildings, នៅពេលដែលយើងធ្វើសកម្មភាពដើម្បីសាងសង់អគារនោះឡើងវិញ to bring back the schools, ដើម្បីសាងសង់សាលាឡើងវិញ to grow the businesses, ធ្វើឲ្យមុខចំនួនប្រសើរឡើងវិញ we can see the victory in the city. យើងចាប់ផ្ដើមមើលឃើញជ័យជំនះនៅក្នុងទីក្រុងនោះ Our world has been destroyed. ពិភពលោករបស់យើងគឺស្ថិតនៅក្រោមការបំផ្លិចបំផ្លាញ Corruption, ការពុករលួយ lies, ការកុហក people steal. មនុស្សលួច It's just destroyed. គឺមានទទួលរងនឹងការបំផ្លិចបំផ្លាញ And I believe God is saying it's time to rebuild. ហើយខ្ញុំជឿថាព្រះអង្គកំពុងតែមានបន្ទូលប្រាប់ថាគឺដល់ពេលវេលាដែលយើងត្រូវសាងសង់ឡើងវិញហើយ Time to do good. ដល់ពេលវេលាយើងត្រូវចាប់ផ្ដើមធ្វើការល្អឡើងវិញ This is our season to do something about all the problems in our world. នេះគឺជារដូវកាលដែលយើងអាចនឹងធ្វើការជួសជុលនៅបញ្ហាទាំងអស់នៅក្នុងពិភពលោកនេះ And there are people in this church ហើយយើងទាំងអស់គ្នាដែលនៅក្នុងក្រុមជំនុំនេះ that work in different churches and តែ organizations, បងប្អូនធ្វើការនៅកន្លែងក្រុមជំនុំផ្សេងទៀតក៏ដោយនៅអង្គការផ្សេងទៀតក៏ដោយ and people in ICF CM Reap ហើយ organization, បងប្អូននៅក្នុងអង្គការ ICF and you are working to rebuild the earth back to like heaven. យើងទាំងអស់គ្នាកំពុងតែសាងសង់កំពុងតែស្ដារផែនដីនេះឲ្យត្រឡប់ជាស្ថានសួគ៌ And I want to thank each of you for all the good you do. ហើយខ្ញុំពិតជាអរគុណបងប្អូនទាំងអស់គ្នានៅការល្អដែលបងប្អូនបានធ្វើ And today I want to think about this. ហើយនៅថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនពិចារណាពីការនេះ How do we? តើយើងគួរធ្វើដូចម្ដេច How do we always do good? តើយើងតែងតែធ្វើការល្អយ៉ាងដូចម្ដេច What are you always doing? តើយើងតែងតែធ្វើអ្វី What do people know you to always be doing? តើមនុស្សផ្សេងទៀតគេមើលមកកាន់យើងគេឃើញយើងថាយើងកំពុងតែធ្វើអ្វី We had my daughter's friend came to our house one time. មានមិត្តភ័ក្តិរបស់មិត្តភ័ក្តិកូនស្រីខ្ញុំបានមកផ្ទះខ្ញុំថ្ងៃមួយ And I was sitting with my wife like I normally do. ហើយខ្ញុំអង្គុយជាមួយភរិយារបស់ខ្ញុំដូចធម្មតា And we were hugging ហើយពេលហ្នឹងខ្ញុំអោបភរិយារបស់ខ្ញុំ and talking. ហើយនិយាយគ្នា Normal for me. អានេះជារឿងធម្មតារបស់ខ្ញុំ And I guess she asked my daughter, why do they do that? ហើយភ្ញៀវម្នាក់នោះសួរកូនស្រីខ្ញុំថាម៉េចបានពួកគាត់ធ្វើចឹង Why is your mom and dad hugging on the couch? ម៉េចបានប៉ាម៉ាក់តែងតែអោបគ្នានៅលើសាឡុងចឹង And my daughter said, ហើយពេលនោះកូនស្រីរបស់ខ្ញុំប្រាប់ថា they're always hugging. កូន Always. ស្រីរបស់ខ្ញុំប្រាប់ថាអូពួកគាត់តែងតែអោបគ្នាចឹង They're always hugging each other every day. ពួកគាត់តែងតែអោបគ្នារាល់ថ្ងៃ You get used to it. ឃើញមកគ្នាហើយ What do people see you as always doing? តើមនុស្សគេមើលមកកាន់យើងកំពុងតែធ្វើអ្វី What are you always doing? តើយើងតែងតែធ្វើអ្វីនៅពេលគេមើលមកកាន់យើង When people think of you, នៅពេលដែលមនុស្សចាប់ផ្ដើមគិតពីយើង what do they see you do? តើគេមើលឃើញយើងធ្វើអ្វី I want us to be a church of faith-filled action. ខ្ញុំចង់ឲ្យក្រុមជំនុំនេះក្លាយជាក្រុមជំនុំមួយដែលពោរពេញដោយសេចក្តីជំនឿដែលមានសកម្មភាព Our actions សកម្មភាពរបស់យើង are filled with faith from Jesus. គឺពោរពេញដោយសេចក្តីជំនឿនៅក្នុងព្រះយេស៊ូវ See, some people, they do good មានមនុស្សខ្លះគេធ្វើការល្អ because they want to fix their lives. ពីព្រោះពួកគេចង់ជួសជុលជីវិតរបស់ពួកគេ They say, oh, I'm a bad person.
ពួកគេគិតថាអូខ្ញុំជាមនុស្សអាក្រក់ so I'll do some good អញ្ចឹង things, ខ្ញុំនឹងព្យាយាមធ្វើការល្អខ្លះៗ and then I'll be a little bit better. អញ្ចឹងដើម្បីខ្ញុំអាចនឹងប្រសើរជាងមុនបន្តិច This is a defeated heart. នេះគឺជាដួងចិត្តដែលបរាជ័យ Trying to do good, ព្យាយាមធ្វើការល្អ but your heart is bad. ប៉ុន្តែដួងចិត្តរបស់យើងអាក្រក់ It's not working. អត់មានអត់ធ្វើអត់ដំណើរការទេ Can't fix this. យើងអាចជួសជុលវាបានទេ But as a Christian, ប៉ុន្តែជាគ្រីស្ទានជាគ្រីស្ទបរិស័ទ we believe យើងជឿថា Jesus has healed my heart, ព្រះយេស៊ូវបានព្យាបាលដួងចិត្តរបស់ខ្ញុំ and now I want to do good. ហើយឥឡូវនេះខ្ញុំចង់ធ្វើការល្អ What are you always doing? តើយើងតែងតែធ្វើអ្វី What do you always do with your time? តើយើងតែងតែធ្វើអ្វីនៅក្នុងពេលដែលយើងមានពេលវេលា Are you always complaining? តើយើងជាមនុស្សដែលតែងតែត្អូញត្អែ Are you always like, oh man, people, I don't like my job. ហើយយើងទៅអត់ត្អូញអូខ្ញុំអត់ចូលចិត្តការងាររបស់ខ្ញុំ They never do this អូ right. ពួកគេមិនតែធ្វើត្រូវសោះ Are you always complaining? តើយើងតែងតែត្អូញត្អែរត់ទៅ Or are you always encouraging? ឬក៏ជាមនុស្សដែលតែងតែលើកទឹកចិត្តអ្នកដទៃ Great អូ job. ល្អមែនទេ You can do it. អ្នកអាចធ្វើបាន Are you always on your phone? ឬក៏បងប្អូនតែងតែចុចទូរស័ព្ទ You know, some people, they're always like, oh, gotta check my status. មានមនុស្សជាច្រើនតែងតែអូត្រូវការឆែក message My daughter, she made a picture of a computer. ហើយកូនស្រីរបស់ខ្ញុំក៏បានគូសរូបកុំព្យូទ័រមួយ And she said, it's because you're always on the computer. I want to work too, like you, Dad. ពីព្រោះគាត់ឃើញខ្ញុំតែងតែធ្វើការនៅមុខកុំព្យូទ័រអញ្ចឹងគាត់ធ្វើកុំព្យូទ័រសិប្បនិមិត្តមួយ Or are you always making time for family and friends? ឬក៏យើងចំណាយពេលវេលានោះតែងតែចំណាយពេលវេលាជាមួយនឹងមិត្តភ័ក្តិនិងក្រុមគ្រួសាររបស់យើង Are you always working? ឬក៏យើងតែងតែធ្វើការរហូតអត់ខ្វល់ Do people think of you as like, man, you work way too much, you're too busy? ធ្វើឲ្យមនុស្សគេផ្សេងទៀតគិតថាអូអ្នកធ្វើការខ្លាំងមែនតើធ្វើជ្រុលពេក Or when people think of you, do they think, wow, you always make time to take care of the sick and help those in need? ឬក៏គេនិយាយថាអូអ្នកនឹងតែងតែចំណាយពេលវេលាមើលជួយដល់អ្នកដទៃហើយមើលថែអ្នកជំងឺ What are you always doing? តើយើងតែងតែធ្វើអ្វី God's desire បំណងប្រហាតីរបស់ព្រះ to rebuild the earth ក្នុងការដែលសាងស្ថាបនាផែនដីនេះឡើងវិញ is for us to always do good. គឺសម្រាប់ឲ្យយើងទាំងអស់គ្នាត្រៀមខ្លួនក្នុងការដែលធ្វើការល្អ If you don't like it, talk to God. It's not my idea. បើសិនជាអត់ចូលចិត្តអត់ចូលចិត្តអីអាចសួរព្រះបានមិនមែនជាគំនិតរបស់ខ្ញុំទេ See, God, He has all the power in the world. ព្រះជាម្ចាស់ព្រះអង្គមានអំណាចទាំងអស់នៅលើផែនដីនេះ God could have come to this world and said, I change it, it's all perfect ព្រះ now. អង្គអាចយាងមកផែនដីព្រះអង្គគាត់មានបន្ទូលថាខ្ញុំនឹងជួសជុលវានឹងស្អាតឡើងវិញ Instead, God said, ប៉ុន្តែផ្ទុយទៅវិញព្រះអង្គធ្វើយ៉ាងដូចនេះ I want people who love me ខ្ញុំចង់ឲ្យអ្នកដែលស្រឡាញ់ខ្ញុំ to change the world. ផ្លាស់ប្ដូរពិភពលោកនេះ That's God's plan. នេះគឺជាផែនការរបស់ព្រះ You are God's plan. បងប្អូនទាំងអស់គ្នាគឺជាផែនការរបស់ I ព្រះ am God's plan. ខ្ញុំជាផែនការរបស់ព្រះ Oh man, are you sure, God? ព្រះអង្គច្បាស់អត់ This is me. ព្រះអង្គចង់ប្រើខ្ញុំ I'm not so great. ខ្ញុំមិនមែនជាមនុស្សដែលអស្ចារ្យទេ You're God's plan. តែបងប្អូនទាំងអស់គ្នាជាផែនការរបស់ព្រះ The good works you can do, ការល្អដែលបងប្អូនអាចធ្វើបាន this is God's plan. នោះហើយគឺជាផែនការរបស់ព្រះ To rebuild the world គឺស្ថាបនាផែនដីនេះឡើងវិញ to look like heaven. ដើម្បីផែនដីនេះមើលទៅដូចជាឋានសួគ៌ You're God's plan. បងប្អូនទាំងអស់គ្នាជាផែនការរបស់ព្រះ Feels good, មានអារម្មណ៍ល្អអត់ feels heavy, មានអារម្មណ៍ធ្ងន់ but it's real. តែនេះជាការពិត There's a woman in the Bible named Tabitha, នៅក្នុងព្រះគម្ពីរមានស្ត្រីម្នាក់ and she was taking care of the poor and those who were in need. គាត់ឈ្មោះទេប៊ីថាគាត់តែងតែថែទាំជួយដល់អ្នកក្រីក្រហើយថែផ្គត់ផ្គង់អ្នកដែលត្រូវការ And the people about her, they said this about her. មនុស្សនៅជុំវិញខ្លួនគាត់គឺតែងតែនិយាយការនេះទៅកាន់គាត់ In Joppa, there was a woman named Tabitha, and she was always doing good. គេនិយាយទៅកាន់គាត់ថាស្ត្រីម្នាក់នេះគឺជាស្ត្រីម្នាក់ដែលតែងតែធ្វើការល្អ That's how she's remembered in the Bible. នេះគឺជាការអ្វីមួយដែលធ្វើឲ្យគេកត់ត្រាគាត់ចុះនៅក្នុងព្រះគម្ពីរ In fact, later in the book, it talks about how she died ហើយក្រោយមកទៀតក្នុងព្រះគម្ពីរប្រាប់ថាគាត់បានស្លាប់ and was raised back from the dead ប៉ុន្តែគាត់ត្រូវបានរស់ឡើងវិញ and created a revival. ហើយគាត់បាននាំឲ្យមានការផ្លាស់ប្ដូរ I think it's because God saw she's always doing good. I don't think she's done yet. ហើយព្រះអង្គខ្ញុំដឹងថាព្រះអង្គប្រហែលជាព្រះអង្គឃើញនៅអ្វីការល្អដែលគាត់បានធ្វើហើយព្រះអង្គថាមិនទាន់បញ្ចប់នៅឡើយទេអត់ទាន់ស្លាប់ទេ How can we always do good? តើយើងអាចនៅតែរក្សាធ្វើការល្អបានយ៉ាងដូចម្តេច How can you and me
be people who are always doing good? តើបងប្អូនទាំងអស់នេះហើយនឹងខ្ញុំតើនៅតែបន្តរក្សាធ្វើការល្អនេះបានយ៉ាងដូចម្ដេច This is a hard question នេះជាសំណួរមួយដែលពិបាក because in America we have an expression. ពីព្រោះនៅអាមេរិកយើងមានឃ្លាមួយគេនិយាយចេះ You always say, my bad. my bad My bad. When you make a mistake, you say, oh, my bad. នៅពេលដែលគេបង្កើតកំហុសនិយាយថាអូកំហុសរបស់ខ្ញុំ But no one ever walks around saying, oh, my good, my good. នៅពេលដែលគេ No one ever says គេដែរនិយាយថាអូ my good oh, yum twala ah, yum ខ្ញុំធ្វើ twala ល្អ ah. No one says that. អត់មានណានិយាយចឹងទេ But what if we could somehow begin to change to say, no, this is my good. This is what I do. ចុះហេតុអីបានជាយើងមិនសាកល្បងផ្លាស់ប្ដូរវាយើងចាប់ផ្ដើមអាចធ្វើការល្អបាន So I want to give you 4 images ខ្ញុំចង់ឲ្យរូបភាពបងប្អូនទាំងអស់គ្នា4 to think about how we can always do good together. ដើម្បីយើងអាចនឹងគិតរកឃើញថាតើយើងអាចធ្វើការល្អបន្តបានយ៉ាងដូចម្ដេច Are you ready? ត្រៀមខ្លួនហើយនៅ All right, here we go. First one, bring a lunch. ទី1យកអាហារថ្ងៃត្រង់ Bring a lunch. នាំយកអាហារថ្ងៃត្រង់ It's not so hard to do good if you bring food to the table. ជាការពិតអត់ពិបាកក្នុងការដែលធ្វើការល្អគ្រាន់តែយើងយកអាហារទៅដាក់នៅតុ Who likes food? ប្រហែលអ្នកចូលចិត្តញ៉ាំអាហារ 100% people say yes. 100% គឺចូលចិត្តយើងចូលចិត្តញ៉ាំអាហា So រ if everyone says, yeah, food is good, and you bring a lunch, you did good. បើ High five. បើ Good មនុស្សគ្រប់ job. គ្នានិយាយថាអាហារល្អអញ្ចឹងបើយើងយកអាហារទៅឲ្យគេនឹងមានអារម្មណ៍ល្អ Bring a meal to somebody in need. សូមយកអាហារទៅកាន់អ្នកដែលគេកំពុងតែត្រូវការ Or invite someone over or out to eat together. ឬក៏អញ្ជើញអ្នកណាម្នាក់ទៅញ៉ាំអាហារជាមួយគ្នា Bring a lunch. សូមនាំអាហារថ្ងៃត្រង់ទៅកាន់ពួកគេ You know the story of David and Goliath? នឹកចាំរឿងដាវីតនិងកូលីយ៉ាទេ And David, when you think of him, you think of this little boy, នៅពេលយើងមើលដាវីតយើងគិតពីក្មេងម្នាក់ដែលតូចល្អិត kills a giant, becomes a king. ដែលសម្លាប់យក្សកូលីយ៉ាហើយខ្លាចជាស្ដេច But before all of that, ប៉ុន្តែមុននឹងការនោះកើតឡើង David brought a lunch. ដាវីតបានយកអាហារថ្ងៃត្រង់ទៅឲ្យបងប្រុស In fact, it said, his father said, hey, take these grains of, I think grains of flour or rice, depends on how you read it, ឪពុករបស់គាត់បានប្រើគាត់ឲ្យយកអាហារទៅឲ្យបង and take these cheese, because I think he's Swiss, ហើយយកឈីសឲ្យបងហើយជាស្វីសតិច and I want you to feed the people in the battle. តែខ្ញុំចង់ឲ្យយកអាហារនេះទៅឲ្យអ្នកដែលនៅក្នុងទីវាលចម្បាំង Before David became the king, មុននឹងដាវីតខ្លាចជាស្ដេច he brought a lunch. គាត់យកអាហារថ្ងៃត្រង់ទៅឲ្យបងរបស់គាត់ Before he fought the battle, មុននឹងគាត់ប្រយុទ្ធនៅក្នុងចម្បាំងរបស់គាត់ he brought a lunch. គាត់យកអាហារទៅឲ្យបងប្រុសរបស់គាត់ What you do now អ្វីដែលបងប្អូនធ្វើឥឡូវនេះ will be what you do after your battles. យើងនឹងធ្វើវាបន្ទាប់ពីយើងឈ្នះសង្គ្រាម Who can you bring a lunch to? តើយើងអាចនាំយកអាហារថ្ងៃត្រង់ទៅឲ្យអ្នកណាគេ Who can you invite to spend time with a meal? តើអ្នកណាគេដែលយើងចង់ចំណាយពេលវេលាជាមួយគាត់ក្នុងការដែលញ៉ាំអាហារជាមួយគ្នា Or who can you serve food to? តើយើងអាចបម្រើអាហារទៅកាន់អ្នកណាបាន In our church, we have Sunday mornings, នៅក្នុងក្រុមជំនុំរបស់យើងមានការថ្វាយគុំពេលព្រឹក and we have people serving food. ហើយយើងមានបងប្អូនរបស់យើងចាប់បម្រើអាហារ They give the meals ពួកគេយកអាហារទៅឲ្យ to the kids, ទៅឲ្យក្មេង to the youth, ៗទៅកាន់យុវជន to the adults. ទៅកាន់មនុស្សចាស់ They bring the drinks. ពួកគេយកទឹក And last week I was watching them. កាលពីសប្តាហ៍មុនខ្ញុំមើលពួកគេ And I noticed that when the person brought the drinks and the food, នៅពេលដែលខ្ញុំចាប់ផ្ដើមកំណត់ចំណាំនៅពេលដែលមនុស្សគេយកអាហារហើយនឹងទឹកទៅ their attitude changed. អរិយាបថរបស់គេផ្លាស់ប្ដូរ And suddenly it was like, oh, this is my house. And this is your នៅ food. ពេលដែលពួកគេកាន់អាហារពួកគេមានអារម្មណ៍អូនេះពីដូចជាផ្ទះរបស់ខ្ញុំ You know, the moment you give someone a meal, ក្នុងពេលដែលយើងឲ្យអាហារទៅកាន់អ្នកណាម្នាក់ it becomes your house យើងនឹងមានអារម្មណ៍ថាវាហាក់ដូចជាផ្ទះរបស់យើង because you're serving the food. ពីព្រោះយើងបម្រើអាហារ Make this your house សូមឲ្យធ្វើឲ្យកន្លែងនេះក្លាយជាផ្ទះរបស់យើង and serve some food to someone. ដែលយើងអាចបម្រើអាហារទៅកាន់អ្នកណាម្នាក់ It's how we can belong, នេះគឺជារបៀបដែលយើងអាចក្លាយជាកម្មសិទ្ធិនៅកន្លែងណាមួយ is when we serve a lunch together. គឺនៅពេលដែលយើងបម្រើអាហារជាមួយគ្នា Second image, រូបភាពទី2 offer a ride. ផ្ដល់នៅយានជំនិះ
Offer a ride to somebody. ផ្ដល់ឲ្យដល់យានជំនិះឲ្យអ្នកណាម្នាក់ When I first became a Christian, នៅពេលដែលខ្ញុំក្លាយជាគ្រីស្ទានមុនដំបូង I didn't know anything about the Bible, ខ្ញុំអត់ស្គាល់ព្រះគម្ពីរអីទាំងអស់ had no idea what worship was, ខ្ញុំអត់ដឹងគេថ្វាយគុំយ៉ាងម៉េចទេ but I knew I was supposed to go to church. តែខ្ញុំគាត់ដឹងថាខ្ញុំទៅវិហារ That's all I knew. នោះគឺជាអ្វីដែលខ្ញុំដឹង And I had a friend that lived 45 minutes ហើ away. យខ្ញុំមានមិត្តភក្តិម្នាក់ដែលធ្វើដំណើររយៈពេល45នាទី And he said, "Can I come to church with you?" ហើយគាត់ប្រាប់ខ្ញុំថាខ្ញុំអាចទៅវិហារមួយអ្នកបានអត់ And I said, "Sure." ហើយខ្ញុំនិយាយថាអូមែនអាចទៅបាន I had 45 minutes pick him up, ហើយខ្ញុំធ្វើដំណើររយៈពេល45នាទីទៅយកគាត់ 45 minutes go to church, ហើយ45នាទីទៀតទៅវិហារ 45 minutes back to his house, ហើយ45នាទីវិលទៅផ្ទះវិញ and 45 minutes and I get yelled at by my parents. ហើយខ្ញុំ40នាទី45នាទីទៀតបានមកផ្ទះវិញ Where were you? ហើយម៉ាក់ខ្ញុំសួរថាកូនឯងទៅណាយូរម្ល៉េះ It's so late. យឺតទៀតហើយ But as I offer a ride, ប៉ុន្តែនៅពេលដែលខ្ញុំផ្ដល់យានជំនិះឲ្យគេ I spend time with God. ខ្ញុំចំណាយពេលវេលាជាមួយព្រះ I spend time with people. ខ្ញុំចំណាយពេលវេលាជាមួយមនុស្ស Offer a ride. ផ្ដល់នៅយានជំនិះ You know, Jesus needed a ride. នៅក្នុងព្រះគម្ពីរព្រះយេស៊ូវព្រះអង្គត្រូវការយានជំនិះ And he told his friends, "Hey, go get a donkey for me." ហើយព្រះអង្គប្រាប់មិត្តភក្តិរបស់ព្រះអង្គថាសូមទៅយកជាលាមួយមក Can you ឲ្យខ្ញុំ imagine someone showing up to your house and saying, "Hey, I need your moto." ហើយបើសិនជាអ្នកណាម្នាក់មកផ្ទះរបស់យើងប្រាប់ថាខ្ញុំត្រូវការម៉ូតូរបស់អ្នក For somebody you don't know, សម្រាប់អ្នកដែលយើងអត់ដែលស្គាល់សោះ give it to me. មកប្រាប់យើងថាឲ្យម៉ូតូខ្ញុំ You'd be like, okay, yes, because you're so good. I would say no, but you would be yes. ហើយជាបងប្អូនទាំងនេះជាមនុស្សល្អអាចនិយាយថាអូយកបានតែខ្ញុំអត់ទេ But the man said, yes, take it. ប៉ុន្តែនៅក្នុងព្រះគម្ពីរបរិសុទ្ធអ្នកនោះបានប្រគល់លានោះកូនលានោះឲ្យព្រះអង្គ Every time you offer a ride to somebody, គ្រប់ពេលដែលយើងផ្ដល់យានជំនិះសម្រាប់អ្នកណាម្នាក់ it's like you're giving help to Jesus. ប្រៀបដូចជាយើងជួយដល់ព្រះយេស៊ូវ Every time you help a child on a truck come to church, គ្រប់ពេលដែលយើងជួយក្មេងៗក្នុងការដឹកក្មេងៗមកព្រះវិហារនោះគឺជាការយើងជួយព្រះយេស៊ូវ every child represents Jesus. គ្រប់ទាំងក្មេងៗម្នាក់តំណាងឲ្យព្រះយេស៊ូវ Every time you help someone, your friend of yours, come to church on your moto, គ្រប់ពេលដែលយើងជួយមិត្តភក្តិរបស់យើងអ្នកជិតខាងរបស់យើងដឹកគាត់មកព្រះវិហារ you brought Jesus to church. យើងកំពុងតែនាំព្រះយេស៊ូវមកព្រះវិហារ Offer a ride. ផ្ដល់នូវយានជំនិះសម្រាប់ពួកគេ Whatever you do for the least of these, you do for him. អ្វីដែលយើងធ្វើសម្រាប់អ្នកដែលតូចបំផុតនៅទីនេះយើងកំពុងតែធ្វើសម្រាប់ព្រះអង្គដែលនៅឋានសួគ៌ And in heaven, Jesus is going to say, thank you for the ហើយ ride. នៅឋានសួគ៌ព្រះអង្គនឹងមានបន្ទូលថាអរគុណសម្រាប់យានជំនិះ It was a great time. នោះគឺជាពេលវេលាល្អមែនទែន The third image is offer a towel. ហើយរូបភាពទី3គឺផ្ដល់នៅកន្សែង Offer a towel. ផ្ដល់កន្សែងឲ្យកន្សែង You know, you need a towel, not a krama, but a towel. It's different. កន្សែងនិងកម៉ាខុសគ្នា Offer someone a towel. ផ្ដល់ទៅកាន់អ្នកណាម្នាក់នៅកន្សែង In helping others, there is messy work. ក្នុងការជួយអ្នកណាម្នាក់ដែលជាការងារមួយដែលកក្រិចពេលខ្លះ There's moments where it's not pretty. ពីព្រោះពេលខ្លះយើងជួយអ្នកណាម្នាក់ដែលគាត់អត់ស្អាតគាត់កក្រិច When Jesus was on his last few days of being alive, នៅពេលដែលព្រះយេស៊ូវព្រះអង្គនៅសល់ពេលតែប្រហែលថ្ងៃចុងក្រោយ he walked into the dinner room. ព្រះអង្គបានយាងចូលកន្លែងតុអាហារពេលល្ងាច His friends were waiting for the food, ហើយសិស្សរបស់ព្រះអង្គរងចាំអាហារពេលល្ងាច and their feet were all dirty. ហើយជើងរបស់ពួកគេកក្រិចខ្លាំងមែនទែន And Jesus, the King of the world who made everything, ហើយព្រះយេស៊ូវដែលជាស្ដេចនៃសកលលោកទាំងមូលដែលបង្កើតរបស់សពសារពើ is going to die for their sins, ដែលនឹងសគត់សម្រាប់អំពើបាបរបស់ពួកគេ rise from the dead, នឹងរស់មានបញ្ជនរស់ឡើងវិញ and guide them to heaven. ហើយនឹងនាំពួកគេទៅឋានសួគ៌ He takes a cloth, ព្រះអង្គបានយកកសែង takes a towel, ព្រះអង្គយកកសែង and he starts to wash their dirty feet. ហើយព្រះអង្គចាប់ផ្ដើមលាងជើងដល់កក្រិចរបស់ពួកគេ He does this as a reminder to us ព្រះអង្គធ្វើការនេះដើម្បីរំលឹកយើងទាំងអស់គ្នា to bring a towel. ក្នុងការដែលយើងអាចនាំការបម្រើទៅកាន់អ្នកផ្សេង Sometimes we now do foot washing parties. ឥឡូវនេះមានពេលកន្លែងខ្លះយើងធ្វើពិធីលាងជើង But usually our feet aren't dirty anymore. តែឥឡូវបច្ចុប្បន្ននេះជើងយើងអត់សូវកក្រិចដូចមុនទេ But you know what is dirty? តែបងប្អូនដឹងអីដែលកក្រិចអត់ When someone gets cut or hurt. នៅពេលដែលបងប្អូនណាម្នាក់ដែលគាត់ត្រូវរបួស And there's people that volunteer doing first aid care for people. ហើយមានបងប្អូនយើងដែលស្ម័គ្រចិត្តធ្វើការងារសង្គ្រោះបឋម They're not afraid to get messy. ពួកគេអត់ភ័យខ្លាចក្នុងការដែលកក្រិចនោះទេ They get dirty. ពួកគេសុខចិត្តប្រឡាក់កក្រិចដែរ
There's people that wash the head lice out of children and cut their hair. បងប្អូនដែលគាត់ស្ម័គ្រចិត្តកក់ចៃឲ្យក្មេងៗដែលមានចៃនៅលើក្បាលហើយកាត់សក់ឲ្យក្មេងៗដែលកក្រិច Because they're not scared to get a little messy. ពួកគេអត់ភ័យខ្លាចក្នុងការដែលវាកក្រិចនោះទេ Even if they got to get on the stage later and do worship. ទោះបីជាពួកគេប៉ះរបស់កក្រិចហើយពួកគេត្រូវឡើងឆាកត្រូវធ្វើអ្វីមួយក៏ដោយ Bring a towel ដូច្នេះសូមឲ្យនាំយកនៅការបម្រើ and get a little messy. ហើយទោះបីការបម្រើនោះកក្រិចក៏ដោយ The last thing is share your heart. ហើយចំណុចចុងក្រោយនោះគឺចែកចាយដួងចិត្តរបស់យើង Share your heart. ចែកចាយដួងចិត្តរបស់យើង You know, we could do all the good works we want to do. យើងអាចធ្វើការល្អជាច្រើនដែលយើងអាចដែលយើងគួរធ្វើ But if people don't understand, ប៉ុន្តែបើមនុស្សគេអត់យល់នៅការល្អដែលយើងកំពុងធ្វើ I'm doing this because of Jesus changing my heart. ខ្ញុំធ្វើការនេះដែលព្រោះតែព្រះយេស៊ូវបានផ្លាស់ប្ដូរដួងចិត្តរបស់ខ្ញុំ They just think you're trying to get good karma. ចឹងបើគេអត់ដឹងការទាំងអស់ហ្នឹងទេពួកគេគ្រាន់តែគិតថាអូយើងជាមនុស្សល្អធម្មតា Oh, you just want to be a good person? Good for you. Oh, praise be to you. ចឹងគេគ្រាន់តែគិតថាអូអ្នកជាមនុស្សល្អអញ្ចឹងអ្នកស័ក្តិសមទទួលការសរសើរពីខ្ញុំ But if you share your heart, ប៉ុន្តែនៅពេលយើងចែកចាយពីដួងចិត្តរបស់យើ you ង say, no. It's because of Jesus. ហើយយើងប្រាប់គាត់ថាអត់ទេខ្ញុំបម្រើនឹងដោយព្រោះតែព្រះយេស៊ូវ It's because of what God did in me ពីព្រោះដោយសារតែព្រះយេស៊ូវបានធ្វើនៅក្នុងជីវិតរបស់ខ្ញុំ that we have all of these things we do. ហើយដូច្នេះបានជាខ្ញុំធ្វើអ្វីដែលបងប្អូនបានឃើញ We share our heart យើងចែកចាយដួងចិត្តរបស់យើង in a way that we serve. នៅតាមរយៈវិធីដែលយើងបម្រើ Jesus was at the well with a woman, ព្រះយេស៊ូវមានពេលមួយព្រះអង្គនៅអណ្ដូងជាមួយស្ត្រីម្នាក់ and she was sleeping with other men besides her husband, ហើយស្ត្រីម្នាក់នោះគាត់មានបញ្ហាទំនាក់ទំនងច្រើនមែនតើ was making mistakes. គាត់បង្កើតកំហុសច្រើន Probably nobody wanted to talk to her. ហើយជាគ្មានអ្នកណាចង់និយាយទៅកាន់គាត់ពីព្រោះគាត់ជាមនុស្សស្មោកគ្រោក And it says in the Bible, Jesus sat and talked with her ប៉ុ at ន្តែ the នៅក្នុង well. ព្រះគម្ពីរព្រះយេស៊ូវបានទៅដល់ជួបគាត់ហើយជជែកជាមួយគាត់ And he told her about the good news of salvation and hope in ហើយ Jesus. ព្រះអង្គបានប្រាប់គាត់នៅដំណឹងល្អសេចក្តីសង្ឃឹមដែលតាមរយៈព្រះអង្គ And the miracle he did was just a conversation of hearing God's heart for her and sharing it to her. ហើយអ្វីដែលអស្ចារ្យគឺព្រះអង្គក៏តែចែកចាយនៅព្រះហត្ថរបស់ព្រះសម្រាប់ស្ត្រីម្នាក់នោះតែប៉ុណ្ណោះ You serve God when you share your heart Yeah. about what God did inside of it. យើងបម្រើព្រះនៅពេលយើងចែកចាយនៅអ្វីដែលព្រះបានធ្វើនៅក្នុងដួងចិត្តរបស់យើង By teaching, តាមរយៈការបង្រៀន by sharing, តាមរយៈការចែកចាយ you are serving and rebuilding God's kingdom. យើងកំពុងតែបម្រើហើយនឹងស្ថាបនានគររបស់ព្រះ And we see this in our church. ហើយយើងបានឃើញការនេះកើតឡើងក្នុងព្រះវិហាររបស់យើង People welcome you. ឃើញបងប្អូនដែលស្វាគមន៍នៅពីមុខ Welcome to church. សូមស្វាគមន៍មកប្រកាន់ព្រះវិហារ People go out and do outreach មានក្រុមចុះទៅផ្សាយនឹងល្អ and share the good news. ហើយចែកចាយដំណឹងល្អ We can all do this. យើងអាចធ្វើការទាំងអស់នេះបាន It's not just one thing, មិនជាការមិនតែមួយទេ but it can be all four. ហើយយើងអាចធ្វើការទាំង4នេះបាន You can do all four things យើងអាចធ្វើការទាំង4នេះបាន at different moments in life. យើងអាចធ្វើការផ្សេងគ្នាក្នុងជីវិតរបស់យើងបាន See, God has good plans for you ព្រះជាម្ចាស់ព្រះអង្គមានផែនការល្អសម្រាប់យើង because you are God's plan. ពីព្រោះបងប្អូនទាំងអស់គ្នាគឺជាផែនការរបស់ព្រះ You see, you are God's workmanship, បងប្អូនទាំងអស់គ្នាគឺជាស្នាព្រះហស្ថរបស់ព្រះ created for good works ដែលព្រះអង្គបង្កើតមកសម្រាប់ការល្អ through Jesus, តាមរយៈព្រះយេស៊ូវគ្រីស្ទ that you should walk in them. ដើម្បីយើងអាចនឹងដើរនៅក្នុងនោះ This is what it says. នេះគឺជាអ្វីដែលក្នុងព្រះគម្ពីរប្រាប់យើង You are created យើងបង្កើតមក for good works, សម្រាប់ការល្អ that you should walk in them. ដើម្បីយើងអាចដើរក្នុងការល្អនោះ You are created បងប្អូនទាំងអស់គ្នាបង្កើតមក to do good. ដើម្បីធ្វើការល្អ You are made for this. យើងបានព្រះអង្គបង្កើតមកសម្រាប់ We ការនេះ are made to be good works for God. យើងត្រូវបានបង្កើតមកសម្រាប់ការល្អរបស់ព្រះ We have a purpose. យើងមានគោលបំណង It's not to sit at home and do nothing. យើងមិនមែនគ្រាន់តែអង្គុយមកកន្លែងហើយអត់ធ្វើអ្វីទាំងអស់នោះទេ And I know we're all busy, ហើយខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាសុទ្ធតែរវល់ but are we busy doing good works? ប៉ុន្តែយើងសុខចិត្តរវល់សម្រាប់ធ្វើការល្អ Because if we're not, បើមិនយើងអត់ធ្វើការល្អ it's time to change យើងដល់ពេលវេលាយើងត្រូវផ្លាស់ប្ដូរ and rebuild God's kingdom. ដើម្បីស្ថាបនានគររបស់ព្រះឡើងវិញ Many years ago, អស់រយៈពេលច្រើនឆ្នាំមុន in America, there was a huge disaster, នៅសហរដ្ឋអាមេរិកមានគ្រោះមហន្តរាយខ្លាំងមែនទែន and the storm wiped out ព្យុះបានបោកបំផ្លាញ thousands of homes. ផ្ទះរាប់ពាន់ And in one night, ហើយនៅយប់មួយ one single night, តែមួយយប់តែប៉ុណ្ណោះ
Thousands and thousands were homeless and no food. មនុស្សរាប់ពាន់នាក់អត់មានអាហារអត់មានផ្ទះនៅ Can you imagine? សូមសម័យមើល Thousands of people, រាប់ពាន់នាក់ no food, no home អត់មានអាហារអត់មានផ្ទះ in one night. តែមួយយប់តែមួយយប់តែប៉ុណ្ណោះ The government was overwhelmed នៅពេលនោះរដ្ឋាភិបាលមានអារម្មណ៍ថាអត់ដឹងគួរធ្វើអី and they said, we don't know what to do. ពួកគេនិយាយថាអត់ដឹងគួរធ្វើយ៉ាងម៉េច And they cried out, please, everyone help ហើយ us. ពួកគេស្រែកអំពាវនាវទៅកាន់មហាជនសូមជួយយើង And by the hundreds and hundreds of people, ហើយមនុស្សរាប់រយនាក់ churches responded. តាមក្រុមជំនុំរាប់រយបានឆ្លើយតប Churches from all over America, ក្រុមជំនុំទាំងអស់នៅលើពេញសហរដ្ឋអាមេរិក they brought a lunch. ពួកគេនាំយកអាហារ Churches from all over America, ក្រុមជំនុំពេញសហរដ្ឋអាមេរិក they brought a towel. ពួកគេនាំយកកន្សែង Churches from all over America, they said, hey, let's get you into a better and safer place. ក្រុមជំនុំនៅសហរដ្ឋអាមេរិកទាំងអស់ពួកគេបាននាំពួកគេទៅនាំអ្នកដទៃផ្សេងទៀតទៅកន្លែងដែលមានសុវត្ថិភាព And they shared the good news of Jesus. ហើយពួកគេបានចែកចាយដំណឹងល្អរបស់ព្រះយេស៊ូវ And there became a phrase. ហើយវាคล้ายទៅជាប្រយោគមួយ What nature did was a disaster. អ្វីដែលធម្មជាតិធ្វើនោះគឺជាគ្រោះមហន្តរាយ It was an act of nature. វាជាសកម្មភាពដែលមកពីធម្មជាតិ But what the church does ប៉ុ is ន្តែអ្វីដែលក្រុមជំនុំធ្វើ the church is an act of God. នោះគឺជាសកម្មភាពរបស់ព្រះ You are an action of God បងប្អូនទាំងអស់គ្នាគឺជាសកម្មភាពរបស់ when ព្រះ you choose to serve. នៅពេលយើងជ្រើសរើសបម្រើ And I want to thank people in our church, ហើយខ្ញុំចង់អរគុណបងប្អូននៅក្នុងក្រុមជំនុំរបស់យើង people that don't work on staff here, ដែលបងប្អូនដែលមិនមែនជាបុគ្គលិកនៅនេះទេ but they volunteer their time. តែពួកគាត់ស្ម័គ្រចិត្តចំណាយពេលវេលារបស់ពួក And គាត់ many of you work beside them. ហើយបងប្អូនទាំងអស់គ្នាធ្វើការនៅក្បែរគាត់ដែរ People like Jin and James, ដូចជា Jin ហើយនិង James who have their own ministry, ដែលពួកគាត់មានពន្ធកិច្ចផ្ទាល់ខ្លួនរបស់ពួក but គា on ត់ Sunday morning, តែនៅថ្ងៃអាទិត្យពេលព្រឹក they serve the children through games and activities. គាត់មកបម្រើក្មេងៗតាមរយៈការលេងហ្គេមហើយនិងសកម្មភាពផ្សេងៗ You are rebuilding God's kingdom. យើងកំពុងតែសាងសង់នគររបស់ព្រះ People like Piche and Seva, លើពីជ័យហើយនិងសូវៀ Sylvia, that's a tough one. They go to school full time, ពួកគេរៀនពេញម៉ោង but then they also volunteer every Saturday and Sunday to do តែ worship. ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យគាត់តែងតែស្ម័គ្រចិត្តមកចូលរួមក្រុមថ្វាយបង្គំ They're rebuilding God's ពួក kingdom. គេកំពុងតែសាងសង់នគររបស់ព្រះ A boy named Cambodia. អបយ A boy named Cambodia. មានក្មេងប្រុសម្នាក់ឈ្មោះកម្ពុជា He knows which country he's from because they named him Cambodia. គាត់ដាក់ឈ្មោះខ្លួនឯងកម្ពុជា Every Saturday night and Sunday morning and Sunday night, he puts the chairs here for you and me. ជារៀងរាល់ល្ងាចថ្ងៃសៅរ៍ពេលព្រឹកថ្ងៃអាទិត្យហើយនិងល្ងាចថ្ងៃអាទិត្យគាត់ជាម្នាក់ដែលតែងតែជួយរៀបចំកៅអីដាក់សម្រាប់កន្លែងយើងអង្គុយ We have people like Hannah and Katie Lippett ហើយយើងមាន Hannah មាន Katie that volunteer their time in the social department. ដែលគាត់បម្រើនៅក្នុងផ្នែកសង្គម And they do administration and coach girls in sports ហើយ activities. គាត់ធ្វើការងាររដ្ឋបាលហើយនិងការងារហ្វឹកហ្វឺនដល់ក្មេងៗក្នុងកីឡា Volunteers like Calvin, who set up the first time visitor table to have a meal tonight. អ្នកស្ម័គ្រចិត្តដូចជា Calvin ក៏តែងតែរៀបចំតុទទួលអ្នកមកចូលរួមរៀនថ្នាក់ថ្ងៃពុធ People like this មនុស្សដូចពួកគាត់ទាំងអស់គ្នា are rebuilding God's kingdom. ដែលកំពុងតែសាងសង់នគររបស់ព្រះ And many of you are doing these works. ហើយបងប្អូនទាំងអស់គ្នាភាគច្រើនបានធ្វើការនេះ The question is are we all doing good? សំណួរសួរថាតើយើងទាំងអស់គ្នាបានធ្វើការល្អហើយឬនៅ Not some. មិនមែនបងប្អូនខ្លះៗទេ I want to see all. ខ្ញុំចង់ឃើញបងប្អូនទាំងអស់ All គ្នា of us busy doing God's work. បងប្អូនទាំងអស់គ្នារវល់ក្នុងការដែលធ្វើការងាររបស់ព្រះអង្គ On your chairs is a piece of paper. នៅលើកៅអីរបស់បងប្អូនមានកដាស់ And I want you to take some time with you and God right now. ខ្ញុំចង់ឲ្យបងប្អូនចំណាយពេលវេលារវាងបងប្អូនផ្ទាល់ខ្លួនជាមួយនឹងព្រះ I want you to write your name and you can write your number if you like. ហើយបើសិនជាបងប្អូនចូលចិត្តអាចទៅសេឈ្មោះឬសេលេខទូរស័ព្ទនៅនឹងបាន And later tonight, you can leave the lights off. Later tonight, ហើយបន្ទាប់ពីចប់ទៅ you can turn this into the information table. ហើយយើងអាចបកគលកដាស់នឹងទៅកាន់តុព័ត៌មាន Or if you're online, you can message us on ICF Siem Reap
about what you would like to do. បើសិនជាបងប្អូននៅតាម online សូមផ្ញើសារមកកាន់ ICF ផ្ទាល់ But I would like you to take time with God. តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់នេះចំណាយពេលវេលានេះជាមួយព្រះ And maybe you are one of two people. One of two. ហើយជាបងប្អូនជាម្នាក់ក្នុងចំណោមពីរនាក់ One is, I need to be serving and I'm not. ម្នាក់គឺខ្ញុំត្រូវការបម្រើម្នាក់ទៀត I feel like I'm just not doing something and I should be. ហើយយើងមានអារម្មណ៍ថាខ្ញុំចង់ធ្វើអ្វីមួយដែលខ្ញុំគួរធ្វើ And I have a list of things there for you to pray through and talk to God about. ហើយយើងមានបញ្ជីនៅក្នុងហ្នឹងយើងអាចមើលនៅក្នុងបញ្ជីហ្នឹងបានហើយយើងអធិដ្ឋានទៅកាន់ព្រះ And you can check which one you feel God puts on your heart. ហើយយើងអាចគ្រិះទៅកន្លែងមួយណាដែលព្រះអង្គបានដាក់ក្នុងដួងចិត្តរបស់យើង For the second person, សម្រាប់មនុស្សទី2 you may be somebody who's already serving. ហើយជាមានអ្នកខ្លះគាត់ជាម្នាក់ដែលបានបម្រើហើយ And when you look on that list, you say, yep, I'm already doing that. ហើយបើសិនយើងមើលក្នុងបញ្ជីហ្នឹងយើងឃើញអូអានេះខ្ញុំបានធ្វើ But I would like you to take a moment with God. តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយកពេលវេលានេះជាមួយព្រះ Check that box again មើលក្នុងប្រអប់នឹងម្ដងទៀត and rededicate your commitment to do good. ហើយសូមឲ្យយើងសាកល្បងបដិញ្ញាចិត្តសាយជាថ្មីម្ដងទៀត We are God's kids ពីព្រោះយើងជាកូនរបស់ព្រះ serving His kingdom. បម្រើនៅក្នុងនគររបស់ព្រះ Let's take some time and listen to God, សូមចំណាយពេលវេលាខ្លីមួយហើយស្ដាប់ព្រះសូរស័ក្តិ how we can rebuild with always doing good. តើយើងគួរសាងសង់នគររបស់ព្រះយ៉ាងដូចម្តេចតាមរយៈការល្អដែលយើងធ្វើ Jesus, we give you this time. ព្រះយេស៊ូវទុំគុំថ្វាយពេលវេលានេះទៅកាន់ព្រះអង្គ I pray that you will speak to everyone here. ទុំគុំអធិដ្ឋានសូមព្រះអង្គមានបន្ទូលទៅកាន់បងប្អូនទាំងអស់ដែលនៅទីនេះ How can we always be doing good? តើយើងខ្ញុំអាចនឹងបន្តធ្វើការល្អបានយ៉ាងដូចម្តេច What are you calling us to? តើព្រះអង្គកំពុងតែត្រាស់ហៅយើងខ្ញុំឲ្យធ្វើអ្វី What is your plan for us? តើអ្វីជាផែនការរបស់ព្រះអង្គសម្រាប់យើង I pray you will speak now. ទុំគុំអធិដ្ឋានសូមព្រះអង្គមានបន្ទូលឥឡូវនេះ I pray everyone here will respond ទុំគុំអធិដ្ឋានសម្រាប់បងប្អូនទាំងអស់ដែលនៅទីនេះនឹងឆ្លើយតប to your plan. ទៅកាន់ផែនការរបស់ព្រះអង្គ In Jesus' name, ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ amen.